កប់ទៅលោទៅលោជ្វាដល់នេះមានទៅលោប៉ាន់ខ្លួយបាត់ហើយតាមវាភ្លើងពេកមកអាខំខំឈឹងនេះដាក់ដាក់មៀតឆាប់នេះឆាប់អីគេហ៎ហេះដាក់ខត្រោះទៅមិនអីទេវាមិនខ្លោចទេនោះបើបាត់ផេះទៅលើមកអាខ្នែខ្នែនេះអាខ្នែអានេះនេះនេះខ្នែខ្នែហ្នឹងហើយដាក់ខ្នាដាក់ទៅមុខទៅនោះទៅដាក់ឲ្យចូលផេះទៅគេដាក់ភ្លើងទៅលើទៅមិនអីទេតលងដំឡូងហើយយើងទៀតទៀតបានឆាន់ឈ្ងុយព្រងដុតព្រងកប់នឹងដុតនឹងកប់ទេកប់ដំឡូងកប់ហ៎ឡូងកប់ហើយនេះនឹងអត់ហ្នឹងនេះក្រោកទេម៉ោងហ្នឹងប្រហែលហ្នឹងតលងដុតដុតតលងដុតតលង